ស្រីទី3មិនតន់ចែកទៀតចំជាស្រីមានស្នៀតណាមីយាបាក់ទ្វាឲ្យប្រុសសុំខ្លាចស្រីផិតប្តីអប្រីទូរយុហខ្នល់ខ្លើយអំបោះសំលេងកងខ្មោះពីរួងអត់ណីជាប់សាច់មួយដុំរាល់ថ្ងៃយំសំចំណីបាធំឡើងរកស្រីថាឲ្យប្តីឆ្លើយយ៉ាងណាសូមអិនព្រំព្រះពុទ្ធព្រះពុទ្ធស្នងការជួយថែបំត្រាធំឡើងកាលណាវាស្អោដំអូស្រីកងោកអូនខំបន្លំបាញ់ឈឺចិត្តខ្ញុំអត់ទេតាអូនសំភ័ងប្រតាមស្នេហាដល់ចាំងជូរីអូនមិនប្រែប្រានបើខំទៅហើយសោកស្ដាយក៏អត់បានផលតែចង់បោះយាយសំណល់ជំរុញកម្មអានុសាអូនយកថ្មីសូមឲ្យស្រីបានសុខខាបងអោបបន្ត្រាជំនុំពុំញីដែលបងធ្លាប់ថ្នមប្រតាមស្នេហាដល់
ច័ន្ទជូរីអូននៅប្រែប្រានបើខំទៅហើយសោកស្ដាយក៏អត់បានផលតែចង់បរិយាយសំណោះជំរុញកម្មអនុសាអូនយកថ្មីសូមឲ្យស្រីបានសុខខាបងអប់ពុតត្រាជំនុំពងីដែលបងធ្លាប់ធ្លា